បាទសួស្តីដល់អំពូបាទមៀមីងបាទសាជាថ្មីបាទសម្រាប់ថ្ងៃទីបាទ22បាទខែ6ឆ្នាំ2026បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺយើងឈានមកដល់ការបាទដាក់តម្រុយបាទនៅថ្ងៃទី22ខែ6បាទបងប្អូនឆ្នាំ2026បងប្អូនបាទយើងឈានមកដល់ការបាទបង្វិលកងបាទដើម្បីយកលេខសំណាងទៀតហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាបាទបងប្អូនណាបាទតាមុនឈានទៅដល់ការបាទបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី22បងប្អូនណាបាទយើងបាទកលេចមកមើលបាទថ្ងៃទី21សិនបងប្អូនណាបាទយើងកលេចមកមើលបាទថ្ងៃទី21សិនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទយើងកលេចមកមើលថ្ងៃទី21របស់យើងពុកម៉ែបងប្អូនទាំងគ្នាណាបាទថ្ងៃទី21នេះបាទលេខថ្មីរបស់យើងគឺយើងបានចូលច្រើនដែរបងប្អូនបាទយើងចូលបានទាំងចំបាទចូលបានទាំងអូសបាទចូលបានទាំងត្រឡប់បងប្អូនបាទចូលច្រើនមែនតែនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទហើយ admin ក៏អរគុណច្រើនបាទដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទដែលតែងតែគ្រប់ត្រូលបាទដល់ admin បងប្អូនបាទឃើញបងប្អូនយើងបាទចូល comment បាទចូល comment ច្រើនបងប្អូនបាទហើយអរគុណច្រើនមែនទែនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនណាបាទនឹងហើយបងប្អូនអរគ្នាបាទសម្រាប់លេខតម្រុយរបស់យើងបាទការពវល់កងបាទពីថ្ងៃទី21បងប្អូនបាទលេខតម្រុយរបស់យើងគឺបងប្អូនដែលបានលេងគឺបងប្អូនដឹងហើយប៉ុន្តែគ្រាន់តែស្ដាយតែ3លេខទេបងប្អូនណាបាទ3លេខរបស់យើងបាទយើងអត់បានចូល2ថ្ងៃបងប្អូនណាបាទយើងបានចូល2ថ្ងៃបាទម្សិលមិញជាមួយនឹងអធិស្ឋានបាទកាលពីថ្ងៃទីបាទ20បាទជាមួយនឹងថ្ងៃទី21បងប្អូនណាយើងអត់បានចូលទេបងប្អូនអូខេបាទស៊ីម្លេចម្លេចបងប្អូនបាទសម្រាប់លេខធំប៉ុន្តែបើលេខតូចយើងវិញថ្ងៃនេះបាទបងប្អូនយើងចូលច្រើនបងប្អូនយើងចូលចំ18គឺចូលចំ84គឺចូលបាទ94នឹងក៏ចូលបាទហើយ08នឹងក៏ចូលដែរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយបើនិយាយពីរឿងអូសវិញបងប្អូនគឺចូលអូសឡើងលុះខ្សែបងប្អូនអូសចូលអូសសាហាវបងប្អូនទាំងអស់គ្នាបាទនឹងហើយបងប្អូនទាំងគ្នាណាបាទតាបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់អឺការយើងនិយាយថាយើងនិយាយទៅដូចទៅប្រៀបធៀបដែរបងប្អូនទាំងគ្នាបាទថ្ងៃទី21ហ្នឹងគឺយើងតែប៉ុណ្្នឹងបានហើយបងប្អូនហើយបងប្អូនដែលចង់បានច្បាស់លាស់បងប្អូនបងប្អូនអាចចូលបាទទៅមើលបាទវីដេអូចាស់យើងទៅហើយបងប្អូនអាចចូលទៅមើលលទ្ធផលទៅបាទបងប្អូនយើងនឹងដឹងហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទនឹងហើយតាបងប្អូនណាបាទកុំឲ្យខាតពេលវេលាបាទពុកម៉ែបងប្អូនយើងយើងយូរបាទបងប្អូនបាទថ្ងៃទី22បាទយើងបាទបង្វិលបាទយកលេខសំណាងទៀតពុកម៉ែបងប្អូនគ្នាបាទឥឡូវបាទខ្ញុំសូមលុបតម្រុយចាស់សិនពុកម៉ែបងប្អូនគ្នាណាបាទខ្ញុំសូមលុបបាទតម្រុយចាស់សិនបាទកាលពីថ្ងៃទី21ចេញសិនបាទថ្ងៃទី21ចេញសិនបងប្អូនបាទហើយយើងមកបង្វិលកងបាទយកលេខបាទសំណាងថ្ងៃទី22បាទទាំងអស់គ្នាបងប្អូនណាបាទតាបាទសម្រាប់ថ្ងៃទី22ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដល់ថ្ងៃទី22បាទខែ6ឆ្នាំ2020បាទ6បាទពុកម៉ែបងប្អូនគ្នាបាទគឺសម្រាប់ការបង្វិលកងបាទយកលេខសំណាងរបស់យើងបាទក៏យើងឈានមកដល់ទៀតហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទហើយមុនឈានដល់ការបង្វិលកងបាទយកលេខសំណាងពុកម៉ែបងប្អូនគ្នាណាបាទថ្ងៃទី22នេះបាទ admin អត់មានអីច្រើនទេបាទបងប្អូនបាទ admin មានតែសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យបេះដូងឲ្យមេដៃម្នាក់មួយផងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនណាបាទបងប្អូនដែលនៅក្នុង page បាទក៏ជួយបាទ follow page បងប្អូនយើងដែលក្នុង channel YouTube បាទកុំភ្លេចបាទជួយចុច subscribe បាទដាក់រូបសញ្ញាកណ្ដឹងបាទឲ្យ admin បាទម្នាក់មួយម្នាក់ពីរផងបងបងប្អូនគ្នាបាទឲ្យបងប្អូនបាទ admin អត់មាននិយាយច្រើនទេ admin សុំតែចិត្តបងប្អូនយើងបាទជួយ like ជួយ share បាទបងប្អូនជួយ like ជួយ share បាទហើយជួយ comment បាទហេងហេងម្នាក់មួយផងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី22បងប្អូនណាបាទតាតាមបងប្អូនយើងបាទសម្រាប់ថ្ងៃទី22បាទខែ6ឆ្នាំ2026បងប្អូនគ្នាបាទតាយើងឈានមកដល់ការបង្វិលកងបាទយកលេខតូច4គ្រាប់បងប្អូនបាទយកលេខតូច4គ្រាប់បាទពុកម៉ែបងប្អូនគ្នាបាទតាបាទតាមបងប្អូនណាបាទសម្រាប់ការបង្វិលកងបាទជាលើកទី1បងប្អូនបាទជាលើកទី1បាទនៃលេខតូចរបស់យើងបងប្អូនបាទតាយើងចូលបានលេខខ្ទង់អីគេបងប្អូនបាទតាបងប្អូនបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី1បងប្អូនបាទតើយើងបានលេខអីគេបងប្អូនបាទយើងចាំអត់មើលទាំងអស់គ្នាបាទបងប្អូនបាទគឺយើងចូលបានលេខ3បងប្អូនបាទយើងចូលបានលេខ3មកគ្រាប់ហើយបងប្អូនបាទយើងចូលបានខ្ទង់30មកគ្រាប់ហើយបាទពុកម៉ែបងប្អូនគ្នាបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី2បាទនៃគ្រាប់ទី1បងប្អូនគ្នាបាទតាបាទតែយើងបាន30ប្រមាណបងប្អូនបាទយើងចាំមើលមើលបាទបាទគឺយើងចូលបានលេខ2បងប្អូនបាទគឺយើងចូលបាន32ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់គ្រាប់ទី1បាទគ្រាប់ទី1របស់យើងគឺយើងចូលបាន32ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតាយើងក្រេកមកមើលបាទគ្រាប់ទី2បងប្អូនបាទតាគ្រាប់ទី2បាទសម្រាប់ការវិលកងបាទជាលើកទី3បាទនៃគ្រាប់ទី2របស់យើងតែយើងចូលបានបាទខ្ទង់អីគេបាទបងប្អូនអរគ្នាបាទយើងចូលបានលេខ1បងប្អូនបាទយើងចូលបានលេខ1បងប្អូនគ្នាបាទតាសម្រាប់ការវិលកងបាទជាលើកទី4បាទដើម្បីបានគ្រាប់ទី2បាទយើងបង្វិលជាលើកទី4បាទយើងចូលបាន10ប្រមាណ9ចាំមើលទៅបាទបងប្អូនណាបាទយើងចូលបាន15បងប្អូនយើងចូលបានលេខ5ទៀតហើយបងប្អូនបាទយើងសរុបមកគឺយើងចូលបាន15បងប្អូនណាគ្រាប់ទី2របស់យើងគឺយើងមាន15ពុកម៉ែបងប្អូនបាទតាយើងចូលមកដល់លេខ3បាទគ្រាប់ទី3 បាទសម្រាប់ការបង្វិលកងបាទជាលើកទី5បាទនៃក្របទី3បាទគឺយើងចូលបានលេខបាទ6ពុកម៉ែបងប្អូនគ្នាបាទលេខ6បងប្អូនបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី6បាទយើងចូលបាន6ប្រមាណបងប្អូននេះយើងចាំមើលបាទ6ប្រមាណចេះបាទបាទគឺយើងចូលបានលេខ61បងប្អូនបាទយើងចូលបានលេខ1ទៀតហើយពុកម៉ែបងប្អូនគ្នាបងប្អូនបាទតាបាទសម្រាប់ការបង្វិលកងបាទយើងចូលបាន3គ្រាប់ហើយបងប្អូនគ្នាណាបាទយើងចូលបាន3គ្រាប់ហើយបងប្អូនគ្នាបាទតាយើងបាទបង្វិលកងបាទជាលើកទី7បាទនៃគ្រាប់ទី4បងលើកទី7បាទនៃគ្រាប់ទី4ពុកម៉ែបងប្អូនគ្នាបាទតាបាទគឺយើងចូលបានលេខ3បងប្អូនបាទអាយ៉ាបាទនេះបានលេខ3បងប្អូនបាទយើងចូលបានខ្ទង់32គ្រាប់ហើយបាទបងប្អូនបាទសម្រាប់លេខអូរបស់យើងគឺយើងដឹងតែអូ30គ្រាប់ហើយបងប្អូនបាទតាបាទសម្រាប់ការបង្វិលកងមកជាលើកទី8បាទបងប្អូនបាទយើងចូលបាន30ប្រមាណបងប្អូនយើងចាំមើលបាទបងប្អូនបាទគឺយើងចូលបាន30គាត់បងប្អូនចូលបានលេខ0មកលេខក្រោយបងប្អូនបាទយើងបងប្អូនបាទបាទបងប្អូនបាទយើងបានហើយបងប្អូនអរគ្នាណាបាទសម្រាប់គ្រាប់ទី1បាទលេខតូចរបស់យើងបាទយើងមានបាទ32បាទគ្រាប់ទី2យើងមាន15បាទគ្រាប់ទី3របស់យើងបាទយើងមាន61បាទសម្រាប់គ្រាប់ទី4បាទយើងមាន30គាត់បាទពុកម៉ែបងប្អូនអរគ្នាបាទបាទយើងចូលបានខ្ទង់32ប៉ុស្តិ៍បងប្អូនបាទយើងចូលបានខ្ទង់32គ្រាប់បងប្អូនបាទអញ្ចឹងហើយបាទយើងដឹងតែយកលេខអូសបាទខ្ទង់30គ្រាប់ហើយបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទហើយយើងចម្រាញ់បាទខ្ទង់10បាទជាមួយនឹងខ្ទង់6បងប្អូនអរគ្នាបាទបងប្អូនបាទតាបងប្អូនយើងបាទតាយើងឈានមកដល់ការបង្វិលយកលេខធំវិញម្ដងបងប្អូនគ្នាបាទតាបងប្អូនយើងបាទសម្រាប់ការបង្វិលយកលេខធំបងប្អូនគ្នាបាទតាបាទសម្រាប់ការបង្វិលជាលើកទី1បាទនៃក្របទី1បាទសម្រាប់លេខធំរបស់យើងបាទមុនណាយើងចូលបានលេខប្រមាណបងប្អូនណាបាទយើងចាំអត់មើលទៅបាទគឺយើងចូលបានលេខ5ពុកម៉ែបងប្អូនគ្នាបាទចូលបានលេខ5បងប្អូនបាទតាបាទសម្រាប់ការបង្វិលកងបាទអីយ៉ាអធិស្ឋានដល់ក្របទី2បាទបងប្អូនបាទអធិស្ឋានបាទបាទយើងចូលបានលេខ5បងប្អូនណាបាទក្របទី1ចូលបានលេខ5ក្របទី2បាទយើងចូលបានលេខ5ទៀតពុកម៉ែបងប្អូនគ្នាណាបាទយើងចូលបានលេខ5ទៀតបាទយើងបាន55បាទតាបាទយើងចម្រាញ់រកក្របចុងក្រោយបាទបង្វិលជាលើកទី3បាទនេះក្របចុងក្រោយរបស់យើងបាទសង្ស័យតែលេខ5ទៀតទេបាទយេបងប្អូនណាបាទបាទមិនងាយទេបងប្អូនយើងណាបាទ5 3ដើមបងប្អូនណាបងប្អូននៅចាំតម្រុយរបស់យើងដែលយើងដែលខ្ញុំមកធ្វើវីដេអូដំបូងពុកម៉ែបងប្អូនគ្នាបាទវីដេអូដំបូងដែលខ្ញុំបង្វិលបាទបានលេខ03ដងបងប្អូនណាបាទបានលេខ03ដងបងប្អូនបាទថ្ងៃហ្នឹងគឺលេខ0បាទអា3លេខបាទ03ដងគឺចេញសាហាវបងប្អូនគ្នាបាទចេញ3វេនពុកម៉ែបងប្អូនគ្នាណាបាទចេញ3វេនបងបងប្អូនគ្នាបាទដល់ពេលថ្ងៃហ្នឹងបងប្អូនបាទយើងបង្វិលកងបាទបានលេខធំបាទ5 3ដើមទៀតពុកម៉ែបងប្អូនគ្នាបាទបងប្អូនចាំណាបងប្អូនណា5 3ដើមបងប្អូនណាបងប្អូនចាំអត់មើលបាទបងប្អូនយើងចាំអត់មើលបាទ5 3ដើមរបស់យើងបាទថ្ងៃទី22ហ្នឹងបងប្អូនណាបាទតាបងប្អូនណាបាទយើងឈានទៅដល់ការបង្វិលកងបាទជាលើកទី4បាទនៃគ្រាប់ទី2បាទសម្រាប់វិធំរបស់យើងបាទតើបាទគ្រាប់ទី2របស់យើងយើងបានលេខប្រមាណខ្ទង់ប្រមាណដែរបងប្អូនគ្នាបាទតាបាទលេខដំបូងមកយើងចូលបានលេខ6បងប្អូនបាទលេខ6ពុកម៉ែបងប្អូនគ្នាបាទតាសម្រាប់ការបង្វិលកងបាទជាលើកទីបាទ5បាទនៃគ្រាប់ទី2បាទលេខ6ហើយលេខប្រមាណទៀតចេះបាទបាទគឺយើងចូលបានលេខ0បាទពុកម៉ែបងប្អូនគ្នាបាទយើងជើងចូលបានលេខ0ទៀតហើយបងបាទតាសម្រាប់ការបង្វិលកងបាទជាលើកបាទទី6បាទនៃគ្រាប់ទី2បាទគឺយើងចូលបានលេខ8បងប្អូនណាបាទយើងចូលបានលេខ8ពុកម៉ែបងប្អូនអរគ្នាណាបាទលេខទី2របស់យើងយើងបានបាទ6បាទ08បាទ608បាទដូចជាលេខរបស់យើងម្សិលមិញដូចជាយើងបានវិលបាន806បងប្អូនខ្ញុំបាទដល់ពេលថ្ងៃនេះវិលបាន608វិញអីយ៉ាបាទសង្ស័យថាម្សិលមិញអត់ចេញបាទកាលពីថ្ងៃទី21នឹងអត់ចេញដល់ពេលថ្ងៃទី22នេះបាទវិលចំគ្រាប់ទី2ដូចគ្នាបងប្អូនបាទគ្រាប់ទី2ដូចគ្នាបាទបងប្អូនបាទសម្រាប់ម្សិលមិញយើងវិលបាន806បាទថ្ងៃនេះបាន608វិញបាទបងប្អូនចាំណាបងប្អូនអរគ្នាបាទ8ដើមបាទជាមួយនឹង608តាមបងយើងបាទតាសម្រាប់ការបង្វិលកងបាទជាលើកទី7បាទនៃគ្រាប់ទី3បងប្អូនណាបាទយើងចាំអត់មើលអស់គ្នាបាទគ្រាប់ដំបូងយើងចូលបានលេខអីបងប្អូនណាបាទគឺយើងចូលបានលេខ1បងប្អូនយើងចូលបានលេខ1បងប្អូនគ្នាបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី7បាទជាលើកទី7បាទយើងចូលបានលេខប៉ុន្មានបងប្អូនអរគ្នាបាទបាទគឺយើងចូលបានលេខ2បងប្អូនយើងបាទលេខ2តាមបាទបង្វិលកងបាទជាលើកទី9បាទនៃគ្រាប់ទី3 បាទលេខ9បងប្អូនណាបាទលេខ9បាទ129បងប្អូនណាបាទក្របទី3របស់យើងគឺយើងរកបានហើយបងប្អូនអរគ្នាបាទគឺ129បងប្អូនគ្នាបាទ129បងប្អូនបាទតាបងប្អូនយើងបាទតាយើងឈានទៅដល់ការបាទបង្វិលយកលេខអូបងប្អូនបាទដោយសារតែខ្ទង់30យើងបាទមាន2ខ្ទង់ហើយបងប្អូនយើងសម្រេចថាយកខ្ទង់30មកគ្រាប់ហើយបាទតាបងប្អូនយើងនៅសល់តែខ្ទង់10បាទជាមួយនឹងខ្ទង់6ទេបងប្អូនបាទប្រហែលជារឿងអាចបង្វិលរឿងយូរបន្តិចហើយពុកម៉ែបងប្អូនបងប្អូនបាទតាបាទសម្រាប់ការបង្វិលយកលេខអូបាទនៃក្របទី2បាទបងប្អូនណាបាទយើងចាប់មុតមើលបាទខ្ទង់5បាទខ្ទង់6បាទយើងវិលបានប៉ះអត់ខ្ទង់5ខ្ទង់6បាទខ្ទង់10និងខ្ទង់6បងប្អូនបាទអធិស្ឋានបាទតាបងប្អូនបាទយើងវិលជាលើកទី1គឺយើងអាចបានចូលទេបាទលើសមួយលេខបងប្អូនបាទតាបង្វិលជាលើកទី2បាទយក10បាទជាមួយនឹង6បងប្អូនយក10ជាមួយ6បាទអអត់ចូលទៀតហើយបាទតាយើងបង្វិលជាលើកទី3បាទបងប្អូនណាបាទបង្វិលជាលើកទី3បាទយើងចូលបាន6ឬមួយក៏ចូលបាន5ហេចូលបាន6ឬមួយក៏ចូលបាន10បាទជាស្រ័យហេបាទមិនចេះបាទតាមបងបាទយើងបានចូលទេបាទលើកទី4បងប្អូនបាទបង្វិលជាលើកទី4បាទបើយើងវិល5ដងបាទយើងវិលអត់ចូលយើងមានតែរើសតាមពណ៌វិញពុកម៉ែបងប្អូនឃើញបាទអូយបងប្អូនលើសបន្តិចពុកម៉ែបងប្អូននេះបាទលើសបន្តិចបាទបងប្អូនបាទតាបាទយើងវិលជាលើកទី5បាទបងប្អូនបាទយើងយើងដូរវិធីសាស្ត្រថ្មីហើយបាទតែលើកទី5នេះវិលអត់ចូលហើយគឺយើងសម្រេចថាវិលយកពណ៌វិញបាទពុកម៉ែបងប្អូនគ្នាណាបាទយើងវិលយកពណ៌វិញបងប្អូនបាទពិបាកទេបងប្អូនបាទខ្ទង់លេខ10បាទលេខ1បាទលេខ6នៅពណ៌ជាមួយគ្នាបងប្អូនបាទពិបាកទៀតបាទតើបាទយើងវិលជាលើកទី6បាទបាទលើកទី6បាទយើងចូលបាន5ឬក៏ចូលបាន6បាទអត់តន់ដឹងទេអាយ៉ាបងប្អូនអរគ្នាបាទយើងពិបាកបងប្អូនគ្នាបាទដោយសារបាទលេខ10បាទខ្ទង់10បាទជាមួយខ្ទង់6វានៅនឹងពណ៌ក្រហមដូចគ្នាអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទតាយើងវិលជាលើកទី7សិនបងប្អូនបាទមើលលើកទី7សិនបាទមុនណាបាទក្រែងវាចូល5វាចូល6ទៅបាទវាចូល10ទៅបងបាទអាយ៉ាបងប្អូនទាំងអស់គ្នាបាទចូល5 2ដងហើយណាបងប្អូនណាបាទតាបងប្អូនទាំងអស់គ្នាបាទតាយើងវិលជាលើកទី8បើលើកទី8របស់យើងបាទយើងចូលបានអាយ៉ាចូល8ទៀតបងបាទតាបាទអំវិលបាទម្ដងទៀតបាទអីអំវិលបាន10ដងទៅបងប្អូនគ្នាបាទតាលើកទី9បាទលើកទី9បាទបាទលើសមកគ្រាប់ទៀតណាពុកម៉ែបងប្អូនគ្នាបាទតាបាទជាលើកចុងក្រោយបងប្អូនបាទលើកចុងក្រោយរបស់យើងបាទយើងវិលមើលបាទបើសិនជាអត់ចូលយើងសម្រេចតែចិត្តតែរើសពណ៌ទៅពុកម៉ែបងប្អូនគ្នាបាទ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 អាយ៉ាបាទអត់ចូលទេបាទលើកទី10ហើយបាទអញ្ចឹងណាបាទយើងយើងរៀងយូរតាលេខលេខអូនឹងឯងបងប្អូនគ្នាបាទយើងពិបាកវិលយកលេខអូបងប្អូនបាទតាឥឡូវយើងសម្រេចបងប្អូនបាទដោយសារតាខ្ទង់6បាទជាមួយនឹងខ្ទង់10វានៅពណ៌តែមួយបងប្អូនគ្នាណាបាទអឺបើសិនជាយើងបង្វិលដល់ជាស័យបាទខ្ទង់6អីបាទខ្ទង់6យើងបាទនៅជាមួយនឹងខ្ទង់លេខ10នឹងខុសគ្នាតាបងប្អូនគ្នាបាទនេះ6បាទនៅពណ៌នេះតែបងប្អូនបាទបងប្អូនបាទតាហើយយើងនៅពណ៌ខុសគ្នាបាទយើងវិលយកពណ៌បាទពណ៌លឿងបាទជាមួយនឹងពណ៌ក្រហមបងប្អូនបាទតាបាទក្របនឹងដល់សម្រេចហើយបងប្អូនគ្នាបាទដឹងថាសម្រេចហើយបាទសម្រេចសម្រេចក្របនឹងហើយមើលទៅបាទ OK បងប្អូនណាបាទដោយសារតាបាទលេខ6ហ្នឹងបងប្អូនណាបាទខ្ទង់6បាទជាមួយនឹងលេខ2ហ្នឹងបាទវានៅពណ៌ជាមួយគ្នាពុកម៉ែបងប្អូនគ្នាវានៅពណ៌មួយគ្នាអញ្ចឹងហើយបងប្អូនយើងសម្រេចថាយកអូ6បងប្អូនណាយកអូ6ពុកម៉ែបងប្អូនគ្នាបាទបាទរឿងគឺមានតែប៉ុណ្្នឹងឯងបងប្អូនគ្នាបាទបើយើងវិលអត់ចំវាបាទយើងមានតែយកដូរចាប់យកទៅជាពណ៌វិញអញ្ចឹងណាយើងចាប់យកជាពណ៌វិញពុកម៉ែបងប្អូនគ្នាបាទនឹងហើយតាពុកម៉ែបងប្អូនគ្នាបាទតាសម្រាប់ការបង្វិលកងបាទនៅថ្ងៃទី22ហ្នឹងបងប្អូនបាទយើងបានបង្វិលបានអស់ហើយបងប្អូនបាទលេខតូចលេខធំបាទលេខអូសបងប្អូនបាទគឺយើងបង្វិលបានអស់ហើយបងប្អូនគ្នាបាទតាបាទបញ្ជាក់បងប្អូនបាទសម្រាប់លេខតូចរបស់យើងបាទយើងមានបាទ32បាទ15បាទ61បាទជាមួយនឹង30គុតបងប្អូនណាបាទបងប្អូនណាបាទហើយសម្រាប់លេខធំរបស់យើងបាទយើងមានបាទ5 3ដើមបងប្អូនចាំ5 3ដើមបាទជាមួយនឹងបាទ6បាទ08បាទជាមួយនឹងបាទ129ពុកម៉ែបងប្អូនបាទហើយសម្រាប់លេខអូរបស់យើងយើងមានអូ30បាទជាមួយនឹងអូ6បងប្អូនបាទយើងលេងបាទនៅថ្ងៃទី22ខែ6ឆ្នាំ2026បងប្អូនបាទតាបងប្អូនយើងបាទតាការបង្វិលកងបាទយកលេខសំណាងបាទថ្ងៃទី22របស់យើងបាទក៏យើងឈានមកដល់ទីបញ្ចប់ដែរបងប្អូនបាទជូនពរបងប្អូនយើងទាំងអស់គ្នាបាទហេងហេងទាំងអស់គ្នាបាទកុំភ្លេចជួយ like ជួយ share ជួយឲ្យបេះដូងឲ្យមេដៃម្នាក់មួយផងបងប្អូនបាទអរគុណច្រើនបងប្អូនជូនពរហេងហេងបាទអរគុណ។